ណាណាឥឡូវឲ្យរឹកមាញ់ប៉ូលីសគេប្រកាសឲ្យយើងថាម៉េចខ្លះរឹកមាញ់បាទបើលក់នៅនឹងចាំនឹងបងលុយទៅហើយលក់នឹងបងដល់ថ្ងៃចាស់ទៅគាត់ទិញឲ្យទៅលក់នៅស្អីគុំទៅបើតាមកិច្ចការខ្លួនទៅទៅទៅបាទបើចូលលុយទេនឹងអ្នកលក់កន្លែងលក់អីតែបងព្រីអ្នកបងព្រីនឹងចាស់អញ្ចឹងមីងទៅទេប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 ងមីងទៅទេហើយចឹងបើសិនណាមីងមិនទៅឲ្យគេយកលុយមីងຕົកចិត្តឲ្យគេទេយកឲ្យបើបន្តែតែតម្លៃគូគេខ្ញុំមិនអាចឲ្យទៅទេព្រោះខ្ញុំលក់បន្លែមកដុំចំណេញតែ50%ហ្នឹងហើយបើគេយកតម្លៃគូគេខ្ញុំមិនអាចឲ្យមួយថ្ងៃយើងគិតជាទូទៅទៅលក់បានប្រហែល10000លក់សរុបចំណេញទៅសរុបចំណេញមកព្រឹកបានជូនណាបើថ្ងៃណាលក់ដាច់អស់បាន10000ចឹងកណិញប្រមាណទៅលក់តិចពេកចឹងលក់តិចកណិញបានតិចលក់ច្រើនទៅបើលក់ដាច់ណាលក់ច្រើនដាច់អស់ទៅចំណេញបាន10000អីចឹងទៅតែបើលក់តិចមិនដាច់មានចំណេញតិចគាត់ថាអានេះយើងរកចឹងរាល់ថ្ងៃហើយទៅវិញចឹងមានដំណងបោយ៉ាងម៉េចដែរព្រោះចំណាត់ការដែលគេថាបើមិនបងលុយឲ្យទៅលក់ខ្សែឡាច់ហ្នឹងតើមានដំណងបោយដែរយើងមានដំណងបោថាម៉េចទេខ្ញុំគាត់ថាបើពួកខ្ញុំជាប់លក់នៅផ្សារហ្នឹងហើយខ្ញុំនៅលក់នៅផ្លៃហ្នឹងតែបើរាជរដ្ឋាភិបាលអីដំណងបោថាឲ្យបងស្ទីខ្ញុំប្រមបងតែតម្លៃផ្លែខ្ញុំបងតាមតម្លៃផ្លែបើអ្នកលក់ប្រៃអាហ្នឹងគេគិតផ្សេងទៅតែខ្ញុំលក់ផ្លែខ្ញុំបងតាមតម្លៃលក់ផ្លែតែផ្លែនៅទៅយកដូចខ្ញុំយាយឲ្យលក់ផ្លែតិចតួចឹងរកទីអាជីពចឹងជីវិតរាល់ថ្ងៃបានចំណេញមកប្រឹក1000 2000ចឹងហើយបើនៅទៅដេញត្រៃយកខ្ញុំសូមស្នើទៅរាជរដ្ឋាភិបាលឲ្យជួយដោះស្រាយឲ្យទៅព្រោះអីអ្នកលក់ផ្លែមានលុយមានអីមានអ្នកក្រមិនរកទីលក់ផ្លែបាទហើយសុំរដ្ឋាភិបាលនៅទៅលក់កន្លែងហ្នឹងអញ្ចឹងហ៎100,000ចឹងមីងសុំរដ្ឋាភិបាលលក់នៅតែកន្លែងហ្នឹងចាអាហ្នឹងបាទបាទសុំរាជរដ្ឋាភិបាលលក់នៅកន្លែងហ្នឹងព្រោះអីខ្ញុំរងក្នុងកន្លែងហ្នឹងខ្ញុំតាមខាងហើយទៅលក់នៅផ្សារហ្នឹងឡៃដីប្រហែលដែរ2000គេដាក់ខាត់ឲ្យណា